โอเคสุดท้ายថ្ងៃនេះតើមើលនីណា perform មែន so ចាំតិចទៀតយើងចេញតើមើលទាំងអស់គ្នាឥឡូវថតប៉ុណ្ណឹងសិនហើយចាំយើងបន្តតើមើលនីណា performance at school អូខេអូសត្វតាមាក់ប៉ាមកមើលកូនទាំងអស់គ្នាអូខេ